មនុស្សពិសេសមកមើល cover រឿងពិសេសហើយមកបើកសៀវភៅពិសេសពីគ្រឹះស្ថានបងសំណេរទាំងអស់គ្នាដូចជាពេលម្សិលមិញបងដូចជាគាត់ឲ្យអឺយើងទាយចំណងជើងទឹកកន្លះកែវខ្ញុំគិតថាទឹកកន្លះក្អម បើខ្ញុំទាយខុសទៀតគាត់ផុសបានកន្លះម៉ោងហើយហើយខ្ញុំទៅតែចេញមកពីធ្វើការក៏មកមើល cover នឹងសិនគ្រប់យ៉ាងហាក់ដូចជាដើរលឿនពេកទេលើបន្ទាត់ពេលវេលាមួយនេះអត់លឿនទេខ្ញុំនាំអ្នកទាំងអស់គ្នាមកមើល cover មុនហើយចាំមកមើលសៀវភៅពីខាងក្រៅព្រោះដោយសារបងគាត់ក៏បានហៅខ្ញុំឲ្យទៅយកដែរនេះអឺ cover សៀវភៅទូប្រុសសំមួយខ្ញុំដល់សៀវភៅទៅចេញក្រពេលប៉ុន្តែខ្ញុំមានសៀវភៅនៅក្នុងដៃអញ្ចឹងយើងមកមើលទាំងអស់គ្នាថានៅក្នុងសៀវភៅទឹកកន្លះកែវនេះពីដែលនៅខាងក្រៅស្អាតដល់កម្រិតណាសំខាន់ខ្ចប់បានគាត់បានខ្ចប់ទៀតអញ្ចឹងរត់តែផ្ដល់ភាពភ្ញាក់ផ្អើលឲ្យខ្ញុំដែលជាអ្នកបើកអីមើលអ្នកទាំងអស់គ្នាមីសង្ហាណាសង្ហាជាងក្រាស់ខ្ញុំដាច់មើលមកទូប្រុសគេផង រដូវកាលនេះនេះគេហៅស្អីគេ L LGTBQ+ ដល់ពេលអញ្ចឹងសៀវភៅនេះគឺជាសៀវភៅបែប BL អ្នកត្រូវអ្នកចូលចិត្តអានសៀវភៅ BL ដឹងតែត្រូវហើយគឺគាត់ឲ្យសៀវភៅមកខាងពួកខ្ញុំមុនអញ្ចឹងអ្នកទាំងអស់គ្នាដែលចង់ឃើញក្របសៀវភៅហើយចង់កក់អីអាចតាក់ទងទៅខាងបងសំណេរបានព្រោះស្អាតណាស់ស្អាតប្រាប់ថាស្អាតតិចអត់ជឿការ unboxing សៀវភៅលើកនេះមានតែប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយទៀត bye bye.